សម្រាប់ថ្ងៃនេះការទទួលធម្មទានពីលោកពូគឺថ្ងៃពុធថ្ងៃទី24ខែ4ឆ្នាំ2024សម្រាប់ចារ៉ាប់អារម្មណ៍ថ្ងៃនេះមុននឹងខ្ញុំបកលជូនលោកពូតើតោះថ្ងៃនេះគឺខ្ញុំចង់លើកពីខ្ញុំស្ដាប់លោកពូព្រឹកមិញខ្ញុំស្ដាប់លោកពូព្រឹកមិញហើយហើយទៅខ្ញុំចង់បញ្ជាក់បងប្អូនអ្វីដែលខ្ញុំចង់បញ្ជាក់គឺខ្ញុំចង់បញ្ជាក់ពីការគិតយករបស់ខ្ញុំពីព្រោះគ្រឿងហ្នឹងគឺខ្ញុំចង់សកត់មិនសកត់ទេគឺខ្ញុំចង់អោបបងប្អូនដោយថាដែលយើងគិតថាថាមានន័យថាវិញ្ញាណជាខ្ញុំខ្ញុំដឹងថាវិញ្ញាណតតែគិតយល់គិតយល់បានអារម្មណ៍យល់ហើយខ្ញុំឆ្លេចនៅលើអារម្មណ៍ថាពេលដែលយើងគិតច្បោលច្បោលសម្រាប់ចិត្តគឺច្បោលច្បោលថ្ងៃហ្នឹងគឺខ្ញុំចង់បញ្ជាក់ពីចិត្តរបស់ខ្ញុំចង់គូសគឺខ្ញុំគូសពីត្រង់ចំណុចហ្នឹងហើយតែខ្ញុំចង់បញ្ជាក់ពីការគិតរបស់ខ្ញុំខ្លះដើម្បីផ្ដល់ភាសាឲ្យតែបងប្អូនថាអូតាវិញ្ញាណជាបងប្អូនធ្លាប់បានគិតដល់ហ្នឹងអត់ហើយតែកន្លែងហ្នឹងគឺយើងត្រូវតារំពេចគិតណាបើយើងឲ្យវិញ្ញាណយើងចេះតាទៅនេះទៅនោះទៅយើងត្រូវបញ្ញាក់ខ្លួនឯងថាកន្លែងហ្នឹងគួរត្រូវគិតអត់ហើយតើកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ខ្ញុំនិយាយពីរឿងដែលខ្ញុំស្ដាប់ពូព្រឹកមិញគឺខ្ញុំភ្ជាប់វាមានតណ្ហាអារម្មណ៍ណាព្រឹកមិញខ្ញុំស្ដាប់លោកពូហើយខ្ញុំចង់ភ្ញើទៅបងប្អូនលោកពូមានប្រសាសន៍ថារាល់ថ្ងៃនេះទាំងវិញ្ញាណដែលមិនទាន់យល់ធម៌ជាមួយនឹងវិញ្ញាណដែលពលអន្តរអាហារមិនទាន់យល់ធម៌ហ្នឹងគឺខ្ញុំចង់បញ្ជាក់ថាអត់ទាន់បានរយៈសិលគឺថាត្រឹមសិលហើយទៅវិញ្ញាណដែលពលអន្តរអាហារហ្នឹងគឺដកតាពីយើងដែលមកស្ដាប់ធម៌គឺវិញ្ញាណជាខ្ញុំគិតថាគឺវិញ្ញាណពលអន្តរហាទាំងអស់ពីព្រោះអត់យល់ធម៌អត់យល់ពីកម្មអញ្ចឹងណាដល់ពូមានប្រសាសន៍ថាវាដោះភពហើយនឹងដោះខ្លួនវាអត់ចាញ់ខ្ញុំដឹងថាបើបងប្អូនបានស្ដាប់កន្លែងហ្នឹងបងប្អូនថ្មិចគិតណាបន្តមកទៀតខ្ញុំស្ដាប់លោកពូថាវិញ្ញាណវាដោះភពហើយនឹងដោះខ្លួនវាអត់ចាញ់ដល់ពេលវាដោះភពនឹងដោះខ្លួនវាអត់ចាញ់ចិត្តខ្ញុំគឺខ្ញុំចង់ដឹងចម្លើយថាតើដើម្បីដោះភពហើយនឹងដោះខ្លួនវាមកពីណាអត់អត់ចាញ់អញ្ចឹងណាខ្ញុំចិត្តគិតថាលពូឆ្លើយថាម៉េចអញ្ចឹងខ្ញុំទាំងអកភ្លាមណាធម្មតាស្ដាប់នឹងទ្វាខួរហើយມັນគិតនឹងស្ដាប់នឹងទ្វាតិចហើយມັນគិតនឹងទ្វាខួរហើយទៅកន្លែងហ្នឹងយើងអស់អារម្មណ៍ទៅជាមួយលពូតើជាយើងឆ្លើយថាម៉េចខ្ញុំចង់ដឹងចិត្តលពូឆ្លើយថាម៉េចដឹងពេលខ្ញុំស្ដាប់ទៅគឺលពូឆ្លើយថាម៉េចគឺលពូឆ្លើយថាគឺតើតាយល់ពីខ្លួនវាមកពីណាហេតុអីក៏លោកពូមិនឆ្លើយថាវាដោះខ្លួនវាអត់ចាញ់វាដោះភពអត់ចាញ់វាមិនគិតថាវាត្រូវទៅស្រាវជ្រាវវិទ្យាសាស្ត្រទៅវាត្រូវទៅហៅកណោកណាតអាតូមឬក៏មិនទៅនេះមិនត្រូវមនុស្សនោះមិនត្រូវតែគិតអញ្ចឹងហេតុអីក៏ពូភ្ជាប់នឹងចម្លើយគឺពូថាមកពីវាដោះខ្លួនវាអត់ដឹងថាខ្លួនវាមកពីណាអញ្ចឹងអាខ្លួនវាមកពីណាហ្នឹងវាតាក់ទងនឹងអីគឺដោះភពហើយនឹងដោះខ្លួនឯងមកពីណាចាញ់តែពេលខ្ញុំដឹងរឿងហ្នឹងគឺពេលដែលយើងថ្មិចរអាសភាពគិតល្អិតណាគឺវិញ្ញាណជាយើងគឺតាមពូតណាហើយទៅពាក្យហ្នឹងគឺយើងដឹងម្ងថាពេលដែលយើងយល់ធម៌យើងយល់ពីកម្មវិញ្ញាណយើងភ្ញាក់គឺថាតើតាដោះខ្លួនឯងដឹងខ្លួនឯងមកពីណាគឺខ្លួនឯងមកពីកលបៈវិលវិញ្ញាណវាមកពីកលបៈដែលវិលនោះវាជាកម្លាំងសត្វនោះតើតាថ្មិចរអារម្មណ៍យល់នឹងបានខ្សែអារម្មណ៍យល់ហើយអញ្ចឹងហើយយល់កន្លែងហ្នឹងបានណាបានយល់សភាពនៃពាក្យលោកពូមានប្រសាសន៍ថា
ពេលដែលវាពណ៌ត្រូវអរិសច្ចៈទី1វាមានហ្វ្រាំងតប់វាខ្ជិបវាលែងវល់វល់វិវត្តសង្សារអឺពិភពលោកនឹងសពូនគឺថាលោកកៃនឹងអត់ពិតក្នុងអារម្មណ៍ហ្នឹងគឺតាមពិតបើនិយាយពីពីន័យគឺក្នុងអត្ថន័យគឺដូចតែគ្នាទេប៉ុន្តែពូមិនដឹងតកិច្ចឲ្យយើងយល់របៀបម៉េចប៉ុន្តែពេលដែលយើងភញពីសភាពថាយើងជាខ្សែកម្លាំងមកគឺពាក្យហ្នឹងតាមពិតលោកពូជ្រាវតាណាលោកពូហោតាណាក៏យើងតាមលោកពូតាន់ដែរហើយយើងគិតយល់ឡើយហ្នឹងគឺយើងគិតយល់ពីសភាពឧបតិហោរបស់លោកពូមានប្រសាសន៍ថាបើដែលបានទឹកសុតណាទឹកសុតហ្នឹងចង់និយាយថាវាមានអំបិលមួយខាំពីរខាំនៅក្នុងទឹកហ្នឹងទេយកទឹកសុតហ្នឹងទៅធ្វើប្រអែមក៏ត្រូវយកទឹកសុតហ្នឹងទៅលកកកលកមជូលកគ្រឿងអីក៏បានប៉ុន្តែបើទឹកហ្នឹងវាមានបិជ័យនៅក្នុងហ្នឹងហើយវាអីក្នុងហ្នឹងហើយគឺថាទៅលកស្អីក៏អត់បានដែរវាខុសរសជាតិឧទាហរណ៍ហ្នឹងគឺវាត្រូវនឹងអាសភាពថាគឺយើងដឹងខ្លួនយើងហ្នឹងមកពីណាអាកន្លែងហ្នឹងដែលខ្ញុំចង់បញ្ជាក់បងប្អូនថាពេលដែលបានអារម្មណ៍ហ្នឹងគឺយើងគិតយល់តាណាហ្នឹងហើយទៅក៏យើងដឹងថាមនុស្សដែលអត់យល់ពីកម្មហ្នឹងអារម្មណ៍ហ្នឹងអត់ដាប់ណាអត់ដឹងហើយដែលយើងដឹងថាយើងគិតយល់ទៅថាពលអង្គតណ្ហាហើយខ្ញុំចង់ឆ្លែកកន្លែងហ្នឹងទៀតដែលខ្ញុំចង់និយាយថាពេលដែលប្រកាន់សមាសង្កបៈដែលប្រកាន់សមាសង្កបៈដែលថាវាអត់ដឹងខ្លួនឯងមកពីណាហ្នឹងហើយគឺខ្ញុំភ្ជាប់ថាវាមានរង្វាស់ធម្មតាខ្ញុំចិត្តតែគិតរបៀបលពូឧទាហរណ៍ថាដូចខ្ញុំឧទាហរណ៍ថាដើម្បីវាស់ធម្មតាដូចយើងកោដៅដើម្បីត្រូវមានឧមាថាដោយរង្វង់មូលហ្នឹងរង្វង់មូលវាមានផ្ចិតនៅកតាលដើម្បីវាស់ឲ្យត្រូវថាពីរង្វង់មូលដូចថារង្វង់មូលយើងចង់និយាយថាផ្សារលើចុះពីផ្សារលើទៅចកាលពូពីផ្សារលើទៅដំដែកនេះឬក៏ពីផ្សារលើទៅដល់កំពង់ក្តីនេះតោះតាយើងនិយាយចំណុចហ្នឹងឲ្យដូចគ្នាបានយើងវាស់ពីចំណុចហ្នឹងទៅដល់ចកាលពូត្រូវគីឡូម៉ែត្រដូចគ្នាទៅដល់ដំដែកដូចគ្នាប៉ុន្តែបើពូនិយាយថាចំណុចកតាគឺយើងយកពីសាលើដល់ពេលខ្ញុំនិយាយគឺខ្ញុំយកចំណុច highway អញ្ចឹងពី highway ទៅដល់ចកាំងມັນវាស់គីឡូខុសគ្នាពី highway ទៅដល់ដំដែកມັນវាស់គីឡូខុសគ្នាបើពូនិយាយគីឡូនៅសាលើហ្នឹងដល់ពេលខ្ញុំនិយាយគីឡូចំណុចកតាគឺនៅ highway ហ្នឹងអញ្ចឹងវាស់គីឡូមិនត្រូវគ្នាដល់ពេលខ្ញុំគិតរឿងហ្នឹងពេលដែលយើងយល់ពីកម្មអារម្មណ៍យើងច្បាស់ណាដែលលោកពូមានប្រសាសន៍ថាខ្ញុំអានសំណេរចាស់ដែលមានដែលពូមានប្រសាសន៍ថាទឹកថេគឺត្រូវតែដូចគ្នាដល់ពេលកម្មមុនណាខ្ញុំជ្រាវហៅអារម្មណ៍ដែលគិតយល់ណាពេលពូមានប្រសាសន៍អារម្មណ៍យើងវានៅមានអញមិនអត់អញលោកពូណាលោកពូមុំទៀងយើងទៅម្ដងទីមុំស្របហាត់ផលតាមលោកពូណាតែលោកពូមានប្រសាសន៍ថាតិដ្ឋិគឺថាតដូចគ្នាហើយទៅលោកពូប្រាប់តាណាហេតុផលប្រពុតថាជីវិតជាទុកដល់ពេលយើងជីវិតវាអត់ទុកហើយទៅយើងមិនទៅតាមប្រពុតបើចំណុចកដាលយើងនៅ highway ហ្នឹងដល់ពេលចំណុចកដាលប្រពុតនៅសាលើហ្នឹងដល់ពេលអញ្ចឹងអារម្មណ៍យើងគឺវាអត់ទៅវាអត់ទៅជីវិតជាទុកណាហើយអារម្មណ៍ហ្នឹងក៏ទៅយល់ធွားណាហើយយល់ធွားហ្នឹងហើយបានយើងដឹងថាវិញ្ញាណយើងវាវិលវាវត្តសង្សារអញ្ចឹងតោះតាបងប្អូនឆ្លេចហៅអាវិញ្ញាណវាវិលវាវត្តសង្សារក្នុងអារម្មណ៍ហ្នឹងវាដិតរបៀបម៉េចបាននិយាយទៅបានដោយវិញ្ញាណណាវាអលិតក្តៅពីព្រោះខ្ញុំភ្ញាក់នឹងសភាពហ្នឹងគឺខ្ញុំភ្ញាក់នឹងសភាពដែលខ្ញុំមានកូនថាខ្ញុំឈឺខ្លាំងណាស់ខ្ញុំគិតអារម្មណ៍ហ្នឹងខ្ញុំគិតថាខ្ញុំយល់នយោបាយខ្ញុំយល់ពូតាខ្ញុំស្ដាប់ពូតាប៉ុន្តែខ្ញុំគិតសារថយក្រោយគឺពេលខ្ញុំបង្កើតកូនខ្ញុំ
ខ្ញុំគិតពីចេតនាខ្ញុំពីពូពូឲ្យគិតពីចេតនាពេលបង្កើតកូនគឺពូរៀបរាប់ពីចេតនាមនុស្សដែលយើងចិត្តតែអោសតាមពូទី1ឃើញអារម្មណ៍វាគឺគ្មានដើម្បីកូនទេណាពូរាប់គ្រាប់អារម្មណ៍ហើយតែខ្ញុំអោសតាមពូពេលវាបង្កើតកូនគឺវាគិតចាស់តើមានអ្នកមើលគឺវាបង្កើតកូនដោយអារម្មណ៍ជាសត្វដែលថាតែយើងមានកូនយើងកើតយើងកាទៅអត់មានកូនយើងខ្មាស់គេដូចថាប្រុសអន់ស្រីអន់អញ្ចឹងហើយស្ទឹកវិញ្ញាណឈ្កួតឈ្កួតដែលឲ្យតនន័យយើងលប់ហ៎ហើយយើងចង់ចាញ់យើងចាញ់មិនរួចឲ្យបើតនន័យឈ្កួតឈ្កួតអញ្ចឹងមកយើងហ្នឹងហើយយើងវាគ្មានសមត្ថភាពគិតយល់ខ្លួនឯងដល់ពេលអញ្ចឹងខ្ញុំអាហ្នឹងខ្ញុំចង់និយាយពីតម្រងដែលពុះរាប់គ្រាប់អារម្មណ៍មនុស្សដែលបង្កើតកូនអាត្មានិយមហើយតែខ្ញុំស្ទងលើវិញ្ញាណជាខ្ញុំបង្កើតកូនក្នុងទម្រង់ចិត្តអីខ្ញុំគិតសាថាគាត់ដូចពូថាវិញ្ញាណជាយើងគិតក្នុងអាចេតនាយើងគឺថាគ្មានបានគិតទេគ្មានបានគិតចង់ស្អីអាស្អីដែលពូនិយាយថាខ្មាស់គេស្អីអីយើងអន់យើងស្អីឬក៏អីខ្លាចចាស់ទៅគ្មានមើលចង់បានពីកូនគ្មានទេគឺថាគ្មានចេតនាអីចេះតែដូចថារបៀបនៅមានមួយទៀតគឺល្ងងចេះតែបង្កើតខ្ញុំមានអាសភាពហ្នឹងដល់ពេលកើតដល់ពេលមានហើយក៏ដឹងធ្វើម៉េចដឹងយកចេញរបៀបម៉េចក៏ដោះអត់ចាញ់យូរដល់ពេលអញ្ចឹងចេះតែកើតទៅណាហើយទៅនៅតែមានអារម្មណ៍ថាយើងនៅគ្រាន់បាយជាងគេពីព្រោះវិញ្ញាណជាយើងអត់នាំកូនទៅលប់ដែរនៅមានអារម្មណ៍អញ្ចឹងប៉ុន្តែវាអត់ដល់ឬគេវិញវាអត់ដល់ដល់ពេលខ្ញុំឆ្លិចពេលខ្ញុំភញាក់ពេលពូអស់អញ្ចឹងវិញ្ញាណជាខ្ញុំខ្ញុំស្ដាប់ពូតាមមโนខ្ញុំក្នុងមโนមួយណាពីព្រោះវិញ្ញាណតែគិតមិនយល់វិញ្ញាណខ្លួនឯងទេថាវាអត់ស្រួលវាអត់ធ្លុះដូចថាវាអត់ព្រមថាវិញ្ញាណអញជាស្អីវិញ្ញាណអញដូចថាចង់យកកូនដើម្បីតាក់ប្តីស្អីខ្ញុំហៅអាហ្នឹងអត់មានទេអារម្មណ៍ខ្ញុំគឺថាល្ងងនឹងងងដល់ពេលគិតពីសភាពកូនអ៊ូដល់ពេលនឹកគិតពីកូនថាឈឺខ្លាំងណាស់ពេលដែលខ្ញុំខ្លាចខ្ញុំងាប់ទៅអត់មានអ្នកដឹកដៃវាពិបាកចិត្តណាពិបាកចិត្តជំនួសវាពេលដែលយើងយល់មេរៀនពូថាដោះចិត្តមិនចាញ់ដល់ពេលអញ្ចឹងទៅបានអូភញាក់នឹងពីពូចាប់ដើមភញាក់តែបែរចាប់ដើមភញាក់ចាប់ដើមលំហអារម្មណ៍គឺប្រឹងសមាសង្កបៈដែលខ្ញុំថាខ្ញុំចង់ចែករំលែកពីពេលវិញ្ញាណដែលគិតទៅវាមានភាពមមតួមអញ្ចឹងគឺតណ្ហាអារម្មណ៍យើងថាជីវិតជាទុកប្រពន្ធថាជីវិតជាទុកក្នុងអារម្មណ៍យើងមានហើយប៉ុន្តែអាកំរាស់ហើយនឹងកំរាស់នឹងទំហំនៃការគិតដែលពូថាប្រកាន់សមាសង្កបៈតាមមុនគិតទៀតអាសមាសង្កបៈដែលពូនិយាយនឹងស្អីចង់ឆ្លិចរហូតអារម្មណ៍យល់អាគិតនឹងអូចេះតែប្រឡូយការគិតណាមិនចេះតែបឡូវឯងចេះតែរៀនគិតបតាដើម្បីប្រេចណាពីព្រោះវិញ្ញាណជាខ្ញុំដឹងខ្ញុំចេះតែពិបាកចិត្តប៉ុន្តែពេលដែលខ្ញុំយកអាពិបាកចិត្តហ្នឹងដោះជាមួយគ្រួសារគឺគាត់ឆ្លោយអារម្មណ៍យល់បានដល់ពេលអញ្ចឹងបានធូរប៉ុន្តែឲ្យចេះគិតបានអារម្មណ៍យល់វាមិនបានគ្រប់រឿងណាដល់ពេលអញ្ចឹងដូចថាយើងឆ្ងល់ចាំអារបស់ដែលត្រូវដែលពូមានប្រសាសន៍ថាប្រមូលផាសៈតាមទ្វារទាំង5ហើយយកទៅគិតនឹងទ្វារគ្រូឲ្យថាខ្ញុំបានអានឹងខ្ញុំបានធំខ្លាំងណាស់ដោយថាដូចខ្ញុំបើនិយាយទៅវាមិនមែននឹងដងទុំទេបើវាវល់វាវត្តសង្សារហើយតែយើងអត់ដឹងរូបមន្តនោះដល់ពេលអញ្ចឹងទៅខ្ញុំបរិការគិតដែលខ្ញុំចង់និយាយពីសភាពខ្លាំងដែលបើបងប្អូនធ្លាប់លឺខ្ញុំដឹងថាតាំងពីស្ដាប់វគ្គនយោបាយមកដល់ធោះខ្ញុំទឹមតលឺលោកពូមានប្រសាសន៍ដែលលោកពូចង់ប្រាប់ថាលោកពូគឺកម្មវលដណាពូដល់ហ្នឹងខ្ញុំមិនដែលបានដឹងថាពូធ្លាប់ស្លាប់ខ្លួនទេមិនដែលបានកម្ពូមានប្រសាសន៍ទៅធំទេនេះសភាពចិត្តលពូចង់ឲ្យបងប្អូនបានដឹងថាកម្មរៀបចំឲ្យមានសទ្ធាជាមួយលពូព្រោះពេលខ្លះរឿងផ្ទាល់ខ្លួនខ្លះយើងអត់ចង់និយាយ
ប៉ុន្តែបើនិយាយបានជាប្រជាបានយើងនិយាយដល់ពេលអញ្ចឹងទៅខ្ញុំគិតថាហើយតែយើងកន្លែងហ្នឹងគឺខ្ញុំចង់បញ្ញាក់ទាំងខ្ញុំគិតពីខ្លួនខ្ញុំចង់បញ្ញាក់ទាំងបងប្អូនស្រីស្រីនិងបងប្អូនប្រុសប្រុសកន្លែងហ្នឹងប្រុសប្រុសហ្នឹងបើនិយាយពីអំពូមីងគឺថាខ្ញុំចង់និយាយពីក្រុមបងខ្ញុំចង់និយាយលោកយាយលោកតាឬអីទេប៉ុន្តែបើជាពូជាអំអំយកតែគិតបន្ថែមដែរខ្ញុំគិតថាពេលដែលដឹងខ្លួនសំណាងរបៀបម៉េចណាពីព្រោះខ្ញុំបាននិយាយជាមួយនឹងបងស្រីមួយគាត់បញ្ជាក់ពីលំហអារម្មណ៍ណាពេលដែលភ្នាក់មេរៀនពូដឹងខ្លួនឯងសំណាងណាគឺចាប់ដើមឆែកចិត្តខ្លួនឯងមុនគេពីព្រោះគាត់មានបញ្ហាជាមួយនឹងគ្រួសារគាត់មានបញ្ហាជាមួយគ្រួសារទៅដោយថាគាត់ប្រាប់ថាគាត់មានឡានគាត់មានកូនគាត់មានផ្ទះប៉ុន្តែគាត់ចេះតែមានអារម្មណ៍ហេលហារហូតហើយទៅហៅចម្លើយនឹងអត់បានណាព្រោះសភាពគាត់និយាយជាមួយខ្ញុំពីសភាពគឺថាពេលដែលគាត់យល់ធัวហើយមកដល់ឥឡូវហើយគាត់នៅតែមានដៃគូតើសភាពដែលតថេថាហេតុផលនៅទីពូថាគ្រប់ហេតុផលត្រូវតែមានហេតុផលណាអ្នកខ្លះគេមានតថេថាយល់ធัวវគ្គហ្នឹងមិនក៏ត្រូវមានដៃគូអញ្ចឹងក្នុងអារម្មណ៍យើងត្រូវដោះតថេនឹងរបៀបម៉េចគឺវិញ្ញាណជាយើងគឺកុំរងលោកធัวគឺតែយល់ប៉ុន្តែខ្ញុំអត់និយាយពីសភាពដែលគាត់និយាយជាមួយខ្ញុំថាតែវគ្គធัวហើយយើងលែងប្តីហើយយើងមានគ្រួសារមួយទៀតនោះអញ្ចឹងគឺអារម្មណ៍ខ្លួនយើងទេយើងគិតយល់យើងអត់យើងប្រឈមជាមួយគេយើងអត់មានរកលោកធម៌ទេប៉ុន្តែខ្ញុំនិយាយនឹងគឺខ្ញុំនិយាយពីវិញ្ញាណគិតណាវិញ្ញាណគឺអត់មានប្រោមានស្រីទេណាគឺគិតណាគឺកណាគិតក្នុងបានណាមានណាជួយពីណាទេវាឥឡូវគឺសំណាងបានជួបពូដឹកដៃដល់ពេលអញ្ចឹងទៅគាត់ប្រាប់ពីសភាពខ្លួនគាត់ពេលដែលគាត់និយាយពីសភាពមានលុយមានឡានមានផ្ទះអញ្ចឹងបើគាត់និយាយមកខ្ញុំដឹងថាអាមានលុយមានឡានខ្ញុំមានដូចគាត់ទេគឺថាដូចថាយើងហៅយើងវាមិនមានតែដូចគាត់ចឹងណាមិនដូចថាគាត់ត្រូវកលអារម្មណ៍ណាដល់ពេលអញ្ចឹងគាត់ភ្ញាក់មេរៀនពូគាត់ថាគាត់ចាប់ផ្ដើមឆែកចិត្តគាត់ចាប់ផ្ដើមវិញ្ញាណជាគាត់ឆែកណាឆែកថាហេតុអីគាត់ចេះតែហេលហាលអត់កក់ក្ដៅដល់ពេលអញ្ចឹងគាត់ថាដូចថាហើយអារម្មណ៍ដែលដូចថាចាប់ផ្ដើមស្ទាបពាក្យពូវិញ្ញាណជាប់នឹងភពវិញ្ញាណជាប់វិភវៈតណ្ហាលៀបយុទ្ធសាស្ត្រសោះក៏វិញ្ញាណជាគាត់ជាប់អីខ្ញុំស្ដាប់គាត់ទៅលំហអារម្មណ៍ខ្ញុំគឺដូចគ្នាខ្ញុំឆៃចិត្តខ្ញុំដែរដល់ពេលអញ្ចឹងគាត់ឆៃថាពេលស្ដាប់ពូភ្នាក់មេរៀនកម្លាំងវិញ្ញាណអត់មានពីណាជួយពីណាបានវិញ្ញាណវិវត្តសង្សារគាត់ចាប់ផ្ដើមគិតវិញ្ញាណជាគាត់គាត់លូកចិត្តគាត់វិញ្ញាណជាគាត់ជាចិត្តសត្វសួរឬក៏ចិត្តសត្វតកតិភពចាប់ផ្ដើមឆែកខ្លួនឯងមុនម្ងងប៉ុន្តែឆៃអញ្ចឹងស្មោះត្រង់វិញ្ញាណគឺថាសត្វតកតិភពសភាពចិត្តរបៀបម៉េចគំនុំគំណាញ់គឺថាឈ្នាននេះມັນពូនិយាយពីសភាពលក្ខណៈហ្នឹងហើយច្នៃដល់ពេលវិញ្ញាណសត្វសួរគឺល្អស្រឡាញ់ចេះជួយគេនោះដល់ពេលអាហ្នឹងតើវិញ្ញាណនឹងស្មោះត្រង់អាចិតយើងទូស្អីស្អីលោកខ្ញុំក៏លោកដែរពីពូតើលោកគិតយល់ដល់ខ្លួនល្ងងចឹងបានប្រតិចិត្តបានដល់ពេលគាត់និយាយពីតណ្ហាអារម្មណ៍មកខ្ញុំស្ដាប់ទៅលំហអារម្មណ៍ដូចគ្នាឆែកដល់ពេលឆែកគាត់ថាគាត់ច្បាស់ខ្លួនគាត់វិញ្ញាណគាត់សត្វសត្វសួរប៉ុន្តែវិញ្ញាណប្តីគឺទុគតិភពពីព្រោះពេលឆែកឆែកហ្នឹងសភាពឆែកគិតនៅទេដីគិតភាសាខ្លះសែវិញ្ញាណប្តីប្រច័នវិញ្ញាណប្តីធ្វើអីអត់បានវិញ្ញាណប្តីពេលដែលយើងយកលុយជួយម៉ែយើងត្រូវតែកិច្ចយើងត្រូវតែលាក់យើងត្រូវតែអីវាស្អីស្អីច្រើនណាខ្ញុំមិនដឹងទេប្តីប្រពន្ធពីព្រោះអារម្មណ៍ហ្នឹងពេលគាត់និយាយចឹងខ្ញុំឆែកអារម្មណ៍ខ្ញុំពេលគាត់និយាយចឹងអារម្មណ៍ខ្ញុំគិតដែរដល់ពេលគាត់និយាយចឹងបើវិញ្ញាណជាខ្ញុំបានគិតចឹងដែរលំហោដូចគ្នាដល់ពេលគ្រាន់តែឆែកដឹងថាវិញ្ញាណដែលពូថាបាល់បោះតាំងខ្ទាតមកដឹងហ្មងដឹងគឺភ្ញាក់ចាប់ផ្ដើមរៀបរយក្នុងចិត្តណា
តណ្ហាអារម្មណ៍ត្រូវចាក់ចេញរបៀបម៉េចរបៀបម៉េចហ៎ត្រូវទុកកូនសិនអាហ្នឹងសភាពបញ្ញាត្រូវយកកូនមកប៉ុណ្ណឹងអីប៉ុណ្ណាដោះខ្លួនឯងរួចអីអីសិនត្រូវមានសភាពបញ្ញាដោះត្រូវគិតយល់ពីសភាពចិត្តហ្នឹងពេលដែលយើងប្រាស់ទៅបាញ់យើងចោលឬក៏របៀបម៉េចរបៀបម៉េចអាហ្នឹងផាសប្តីប្រពន្ធរៀងខ្លួនដល់ពេលអញ្ចឹងខ្ញុំគ្រាន់តែគិតយល់ថាអូពេលដែលលំហូរនិយាយមកដូចខ្ញុំគិតពីព្រោះខ្ញុំគិតវិញ្ញាណជាខ្ញុំចេះតែឆ្លោះគ្នារឿងអីគិតដល់ពេលអញ្ចឹងយើងស្មោះត្រង់ខ្ញុំគិតអាហ្នឹងខ្ញុំនិយាយពីភាសាគាត់ដល់ពេលខ្ញុំនិយាយពីភាសាខ្ញុំគឺឆ្លោះគ្នាគឺរឿងខ្ញុំគិតអត់យល់មែនខ្ញុំគិតពីសភាពវិញ្ញាណជាខ្ញុំឆ្លោះតែវិញ្ញាណខ្ញុំដោយសារប្តីរស់ស៊ីមិនមានអីពេលទៅលេងផ្ទះទៅគ្មានឡានគ្មានម៉ូតូខ្មាស់គេអ្នកស្រុកខ្មាស់ស្អីរូស្អីអាវិញ្ញាណខ្ញុំនឹងវាឆ្លោះគ្នារឿងអីក្នុងមួយថ្ងៃអូខ្ញុំឆែកទៅគឺខ្ញុំមិនមែនឆ្លោះគ្នារឿងហ្នឹងទេគឺថាពេលដែលខ្ញុំចង់ជួយពីណាទៅខ្ញុំគិតអត់យល់ហើយខ្ញុំចិត្តទៅចង់ឲ្យយកគ្រូសាស្ត្រទៅជាមួយរហូតវិញ្ញាណតាវាពិបាកដល់ពេលអញ្ចឹងចាប់ផ្ដើមគិតខ្លួនឯងអូយើងមិនដឹងថាយើងខ្វះកន្លែងណាគាត់គិតអញ្ចឹងខ្ញុំគិតអញ្ចឹងពីព្រោះសភាពគ្រូសាស្ត្រខុសគ្នានោះដល់ពេលគិតយល់អញ្ចឹងហើយគិតយល់ចិត្តប្រាយមគ្រូសាស្ត្រអញចិត្តរបៀបម៉េចបញ្ញាឯប៉ុណ្ណាប៉ុណ្ណាចាប់ផ្ដើមលោកគិតដល់ពេលលោកគិតអញ្ចឹងហើយមិនប្រេកមិនប្អោះដំណើរការគិតដែលខ្លួនឯងគិតថាខ្លួនឯងសំណាងរបៀបម៉េចធម្មតាដោយបងប្អូនមានយល់ថាបានជួបពូសំណាងតើតើបងប្អូនអស់ការគិតអញ្ចឹងណាអស់ការគិតហ្នឹងតើបងប្អូនបានអារម្មណ៍យល់ទៀតណាបានអារម្មណ៍យល់តើបងប្អូនបានអារម្មណ៍យល់ភ្ញាក់បានទទួលពីលោកពូមានប្រសាសន៍គ្រាប់ពាក្យទៅបងប្អូនភ្ញាក់នឹងគ្រាប់ពាក្យលោកពូដូចខ្ញុំចង់លើកថាដោះភាសាហ្នឹងដោះភពហេតុអីក៏ត្រូវចាំបាច់ដឹងពីអញហេតុអីចាំបាច់ទៅយល់ធោះចាំបាច់យល់ពីកម្មថាតកិច្ចនឹងអារម្មណ៍ហ្នឹងដល់ពេលខ្ញុំគិតសង្កត់ខ្ញុំគិតសភាពហ្នឹងទៅមិនខ្ញុំចង់និយាយពេលគិតអូថាពេលតែតនឹងសំណាងខ្ញុំឆ្លិចគិតណាអ្នកខ្លះថាបានប្តីនេះសំណាងបានប្តីនោះសំណាងក្នុងអារម្មណ៍ទៅខ្ញុំចង់និយាយថាតើយកពួងណាយកចំណុចហើយវ័យជាកោឬក៏ចំណុចសាលើជាកោដែលខ្ញុំប្រកាន់ការគិតដែលខ្ញុំថាអូពូមានប្រសាសន៍ថាយល់ធម៌បានសំណាងណាជួបមនុស្សកតញ្ញូជនបានសំណាងណាប៉ុន្តែគាត់សំណាងទៅបានអារម្មណ៍យល់ណាហើយទៅយើងដឹងកោដៅគឺជួយវិញ្ញាណយើងអត់ឲ្យមិចងើបណាហើយទៅគឺនឹងក៏យល់ធម៌យល់ពីកម្មណាដល់ពេលអញ្ចឹងខ្ញុំចាប់ផ្ដើមឆែកថាអូដែលគេនិយាយថាគេបានប្តីនេះសំណាងគេបានប្តីនោះសំណាងក្នុងរឿងអីហៅលុយធប់សវត្តឯងហើយពូថាអីតាគឺថាធប់សវត្តវាបានតាកម្លាំងធាតណាវាអត់បានកម្លាំងសុទ្ធណាបើមកហៅតែភេទយើងហើយទៅដល់ពេលហៅលុយបានឲ្យយើងបំពេញតណ្ហារហូតដល់ពេលពូមានប្រសាថាតណ្ហាបំពេញអត់បាននោះហើយទៅអារម្មណ៍យើងចេះតែហេលហាលដល់ពេលអញ្ចឹងខ្ញុំច្បោតការគិតថាបើយើងនិយាយថាយើងបានគ្រួសារនេះសំណាងក្នុងចិត្តយើងចង់យើងអីខ្ញុំសំគាល់ចិត្តខ្ញុំគិតណាខ្ញុំបកសាថយក្រោយណាបើមិនទៅវិញ្ញាណជាគ្រួសារខ្ញុំណាចិត្តដែលឲ្យខ្ញុំលមូអញខ្ញុំដឹងទៀតភាសាខ្លះសេះដែលខ្ញុំគិតណាតាមអារម្មណ៍តាមមេត្តាក្រៀមខ្ញុំអត់តាន់ទេពូយើងដឹងអាយើងដឹងឥឡូវនេះពូថាឆៃអាមេត្តាក្រៀមខ្លួនឯងភាសាខ្លះសេះជាមួយគ្រួសារម្នាក់មិនដឹងភាសាខុសគ្នានោះអូស្ទងមេត្តាក្រៀមខ្ញុំអត់ចេញទេនេះអូអារម្មណ៍ឲ្យខ្ញុំលមូឲ្យខ្ញុំឃើញប្តីប្រពន្ធប្តីខ្លះដែលខ្ញុំមើលឃើញនេះប្រពន្ធលាក60ឈួតលប់អាលាតែបុយថាវិញ្ញាណសត្វទុកតិភពបើខ្ញុំស្ទងថាគ្រួសារខ្ញុំសភាពលឹកមិនគឺយើងដឹងទៀតប៉ុន្តែរឿងគឺសភាពចិត្តកតញ្ញូដែលបានអារម្មណ៍យល់ប្រយល់
ហើយទៅពេលដែលយើងថាចិត្តយើងល្មមឬក៏យើងចិត្តយើងសភាពចិត្តយើងគិតលក្ខសភាពពិតរបស់មនុស្សនោះអត់ត្រូវហើយទៅអមាថាគាត់ថាសភាពពិតមនុស្សនោះមិនចេះទេមួយឆ្នាំក្រោយមកយើងផ្ទៀងផ្ទាត់ទៅសភាពនឹងត្រូវដូចគាត់អានឹងបានខ្ញុំអត់ error បើសិនបើខ្ញុំគិតសភាពភាសាចាស់ចាស់ដែលឲ្យចម្លើយមកខ្ញុំហើយទៅខុសពីព្រោះធម្មតាពីពូចឹងអារម្មណ៍យល់របស់ពូត្រូវឆ្នាំក្រោយនេះឯងគិតមិនគិតទៅឆ្នាំក្រោយគឺឲ្យតែណែឯងវល់ត្រូវមាក់គឺគិតត្រូវតាមពូពូអត់ខុសកន្លងទេអារម្មណ៍ចឹងបានស្រឹបជាមួយលោកពូដែលខ្ញុំគិតថាអូអារម្មណ៍ដែលខ្ញុំបានទទួលពីលោកពូពូមានប្រសាឥឡូវគិតមិនយល់ទេប៉ុន្តែ3ឆ្នាំក្រោយរឿងហ្នឹងដែរ3ឆ្នាំក្រោយគិតយល់ស្រឹបមួយលោកពូពីពូអីពីព្រោះមិនគិតយល់ពីវិញ្ញាណពូអត់ឲ្យពូអត់ឲ្យលមូអញផងហ្នឹងពូអត់ឲ្យអត់ឲ្យវិញ្ញាណមានអញបិណ្ឌខំកន្លងកម្មហើយទៅមិនទៅដេឆានទៅនរោប្រែតវិញដល់ពេលពូតាំងពីនយោបាយមកពូមិនឲ្យអលីអញអលីអញរហូតឲ្យមានសល់នោះសភាពខ្ញុំគិតអូបានខ្ញុំថាអញ្ចឹងហើយដែលខ្ញុំថាអារម្មណ៍គិតយល់បានអាសភាពហ្នឹងហើយអាសភាពហ្នឹងហើយដែលពូមានប្រសាសន៍ថាសមាសង្កបៈដែលយើងថាបើយើងបានអារម្មណ៍គិតយល់ហ្នឹងយើងក្លែកមើលប្តីយើងដឹងយើងក្លែកមើលប្រពន្ធយើងដឹងហើយបានគិតយល់ហ្នឹងហើយបានហ៊ានឡើងពីព្រោះបើគិតយល់គិតថាវិញ្ញាណវាចេះគិតយល់គឺដឹងដល់ពេលអញ្ចឹងហើយបានគិតយល់បានថាបើយើងនិយាយថាយើងបានគ្រួសារសំណាងខ្ញុំក៏ឆៃចិត្តញោមបងប្អូនត្រូវឆៃខ្លួនឯងភ្លាមផ្ដោតសំណាងឲ្យប្រពន្ធដែលយើងមានដៃគូហ្នឹងរបៀបម៉េចឲ្យលមូអញបំពេញតាមតណ្ហាឬក៏វិញ្ញាណមានបញ្ញាគិតហេតុផលលើអាសាក់គ្រប់រឿងហើយកន្លែងហ្នឹងហើយបានខ្ញុំបរិយាកគិតខ្ញុំប្រអោការគិតណាលោកពូសរសើរប៉ាលោកពូអឺមានចំហឃើញអត់មានផងដូចថាបើនិយាយពីសភាពប្រៀបធៀបគ្នាអញ្ចឹងអាស្រីស្រីវាចង់បានទ្រព្យសម្បត្តិវាមិនឲ្យតម្លៃលើប៉ាលោកពូថាមានចំហបើក្រជាងាប់មិនក្រជាងាប់ទេចង់និយាយថាមកសំរុំមិនទៅទៅនេះទេនិយាយចិត្តខុសទៀតដល់ពេលអញ្ចឹងទៅបានខ្ញុំថាអូសង្កត់ធ្ងន់ជាងគេគឺវិញ្ញាណគិតហាត់ផលយល់ហើយទៅបើអារម្មណ៍យើងកំពុងអត់តណ្ហាតើតមានទ្រព្យសម្បត្តិបានមានហើយអញ្ចឹងបើប្តីយើងគិតយល់គ្មានឲ្យតម្លៃប្តីទេនេះអាកន្លែងយើងប្រកាន់សមាសង្កបៈឲ្យខ្សែវិញ្ញាណគឺលំហខ្ញុំគិតអញ្ចឹងហើយខ្ញុំឆ្លិចបុកអាហាគិតនឹងឲ្យមុតណាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំគ្រាន់តែចង់អស់បងប្អូនថានេះដែលបានពីលោកពូគឺបានប៉ុន្តែនិយាយហ្នឹងគឺអ្នកមិនតន់បានហើយទៅខ្ញុំក៏បរិការគិតខ្លួនឯងតណើហ្នឹងគឺអត់គឺវិញ្ញាណគិតយល់គឺអត់ខាតណាអញ្ចឹងខ្ញុំគ្រាន់តែចង់បញ្ញាក់ទៅបងប្អូនដែលការគិតគាត់ខ្សោយទេព្រោះអ្នកគេគិតទៅហើយគេមមតមហើយអញ្ចឹងខ្ញុំសុំចាប់ប៉ុណ្ណឹងខ្ញុំសុំជូនទៅលោកពូកម្មង សតិ វិបច្ចតិ កម្មរៀបចំសត្វបងប្អូនត្រូវគិតឲ្យយល់កម្មរៀបចំសត្វមានន័យថាម៉េចសត្វគឺជាស្អីកម្មរៀបចំសត្វសត្វគឺជាស្អីសត្វគឺកងទុកតាំងពី1រហូតដល់12អញ្ចឹង12ហ្នឹងវាមានភពនឹងកងទុក12កងហ្នឹងមានភពនឹងអាភពហ្នឹងឯងគឺជាបញ្ហាយល់ទេអាភពហ្នឹងឯងគឺជាបញ្ហាអញ្ចឹងកម្មរៀបចំសត្វគឺមានន័យថាកម្មរៀបចំទាំងបញ្ហាហ្នឹងគឺថាក្នុងពេលណាក៏ដោយ
ឺកម្មរៀបចំសត្វហ្នឹងឲ្យទៅផ្លូវតណ្ហានឹងជានិច្ចកាលបងប្អូនត្រូវគិតឲ្យយល់អាហ្នឹងបានបងប្អូនយល់ពាក្យថារស់រងកម្មហ្នឹងមិនពីរងកម្មពួកកម្មងសតេវិភច្ចតិហើយយើងទៅតាមកម្មនោះយល់ទេរឿងគេសរសេរហើយលោកកៃនឹងជារឿងហ្គេមសាច់រឿងគេសរសេរហើយឆ្នាំនេះវាអីឆ្នាំនេះវាអីអីគេសរសេរហើយហើយគេបញ្ចូលក្នុងកម្មវិធីគេកុំព្យូទ័រហើយអញ្ចឹងទៅគេលេងទៅគេចាក់ទៅហើយកម្មងសតេវិភច្ចតិរួចហើយនោះបើគេកត់ត្រាចូលក្នុងកុំព្យូទ័រហើយគេសិតកម្មវិធីរួចហើយដល់ម៉ោងណាវាចេញអីវិលណាចេញតួណាតាតួណាអីអីអីកម្មងសតេវិភច្ចតិកម្មវិរិបចំសត្វរួចហើយយល់ទេប៉ុន្តែបើសត្វណាភ្ញាក់គិតដឹងខុសត្រូវអត់រស់រងកម្មនោះទេអត់ឲ្យកម្មងសតេវិភច្ចតិបានទេយល់អត់នេះកម្មវិធីហ្គេមគេគឺថាកម្មរៀបចំសត្វយល់ទេរៀបចំឲ្យហែងមកកើតរៀបចំឲ្យហែងមកព្រឹកឡើងជួបរឿងអីចេញមកមុខផ្ទះទៅឃើញអានេះឃើញអានោះឃើញលុយគេឃើញអីគេបបួលរស់ស៊ីអីចេះចុះទៅគេបបួលធ្វើការងារអីចឹងទៅគេបបួលទៅតែរឿងអាក្រក់ហ្នឹងហ្មងយល់ទេប៉ុន្តែដោយសារហែងគិតដឹងខុសត្រូវអាតួមួយហ្នឹងវាគិតដឹងខុសត្រូវវាធ្វើទេយល់ទេគិតរួចតែសត្វគិតដឹងខុសត្រូវទេគិតរួចតែសត្វភ្ញាក់មួយមួយទេគិតដឹងខុសត្រូវដោយថាកម្មវារៀបចំឲ្យមនុស្សទៅយឹមនៅមុខចកាអញ្ចឹងយល់ទេប៉ុន្តែបើតួបលិមួយណាគិតដឹងខុសត្រូវអេអត់ទៅទេយល់ទេរួចខ្លួនបើមិនដឹងខុសត្រូវទៅតាមកម្មយល់ទេកម្មវិធីហ្នឹងកម្មវិធីហ្គេមហ្នឹងគេសិតក្នុងកុំព្យូទ័រគេរួចហើយហើយគេប្រចាំងមកកម្មងសតេវិភច្ចតិសត្វណាដែលដេកលក់ដេកលក់យល់ទេវិញ្ញាណយល់សពដេកលក់ចិត្តដេកលក់ទៅតាមកម្មទៅកម្មរៀបចំសត្វទៅរស់រងកម្មអារស់រងកម្មមានន័យថាគេសិតក្នុងកុំព្យូទ័រយ៉ាងម៉េចហែងមកអញ្ចឹងប៉ុន្តែសត្វណាដែលសត្វធរយល់ភ្ញាដល់ភ្ញាគិតដឹងខុសត្រូវគ្រប់ទាំងវើទាំងអស់គិតដឹងខុសត្រូវហើយបានធ្វើមនោសច្ចរិតហើយបានធ្វើបាននិយាយបានធ្វើសកម្មភាពតាមកាយកាយសច្ចរិតវិច័យសច្ចរិតព្រោះមានមនោសច្ចរិតយល់ទេមកពីហើយគិតដឹងខុសត្រូវនោះបានឯងមិនធ្វើផ្លូវអារម្មណ៍ឯងត្រូវយល់ទេបើកុំអីហើយរស់រងកម្មនោះហើយហើយនេះលួងយល់ទេរាល់ថ្ងៃសត្វអាសត្វធរយល់នេះលួងនោះផ្លូវអារម្មណ៍ខុសនោះយល់ទេអត់ដឹងពិភពលោកទេទេយល់ទេវាអត់ភ្ញាក់រស់រងកម្មហួចពីនឹងទៅណាទៀតទៅទ្រូចវល់វល់ពេញវល់វល់សង្សារទៅយល់ទេព្រោះហើយគិតវាមិនដឹងខុសដឹងត្រូវហ្គេមនេះជាហ្គេមតកយល់ទេហ្គេមតកវិជាអាកម្មវិធីហ្គេមក៏តកអាតួនឹងក៏ត្រូវគិតតកត្រូវគិតតកឲ្យដឹងខុសដឹងត្រូវយល់ទេកម្ម
បង្កើតលោកីកម្មជាអ្នកបង្កើតលោកីវាបង្កើតមកវាមានហេតុផលអញ្ចឹងបានជាអាតួដែលលេងក្នុងហ្គេមហ្នឹងត្រូវចេះគិតហេតុផលព្រោះកម្មបង្កើតហេតុផលមកអាតួណាចេះគិតហេតុផលតើកម្មវិជារួចខ្លួនដើម្បីគិតហេតុផលបានទី1វិញ្ញាណត្រូវអនត្តាវិញ្ញាណត្រូវជាវិញ្ញាណអត់មានលេលំអារម្មណ៍អញទេវាស្មោះត្រង់វាជាវិញ្ញាណពិតប្រាកដបានជាវិញ្ញាណពិតប្រាកដវាទាល់តែស្ដាប់ធម៌យល់បានវាទៅជាវិញ្ញាណពិតប្រាកដបានអនត្តារម្មណ៍យល់អត់អានចឹងទុកខាងអនត្តាប្រយ័ត្នអត្តានិយាយចេញមកអត្តានោះគូសភាពបុត្រវងនឹងចេញមកអត្តាមកយល់ហើយខោលក្ខណ្ឌទី1នោះហើយខោអត្តានោះហើយយល់ហើយទី1ត្រូវអនត្តាយល់ហើយត្រូវតែអនត្តាបើអនត្តាទេមិនមានផ្លូវរំត្រូវបើមានបើមានផ្លូវរំត្រូវគិតហេតុផលមិនបានទេយល់ហើយអញ្ចឹងឲ្យតាណាមនិយាយមកចេញមកអត្តាភ្លាមគឺយើងដឹងភ្លាមយល់ហើយអត្តាគិតហេតុផលបានទេហ្គេមនេះជាហ្គេមគិតហេតុផលយល់ហើយដល់ពេលដូចថាដូចគេបវលអីណោះបវលស្អីមួយអញ្ចឹងណាបើហែងហ្នឹងវាអត់ភ្ញាក់ទេរស់រងកម្មហ្នឹងទៅគេបវលអាកងហ្នឹងទៅចេះវល់ហើយមុចងើបក្នុងវាវត្តសង្សារទៅអាសត្វអាភ្ញាក់ចេះគិតខុសត្រូវចេះគិតហេតុផលភ្ញាក់មួយរួចខ្លួនមួយយល់ទេកម្មੰសតេវិភជ្ជតេមានន័យថាកម្មវិធីនឹងគេសិតរួចហើយពពុត្រាស់ដឹងវត្តដាក់គឺត្រាស់ដឹងកម្មវិធីនឹងប្រមាណកាត់បោះប្រមាណណាទៅកម្មវិធីអីទៀតទៅកម្មវិធីអីទៀតរឿងអីទៀតជំនាន់នេះប្រនន7ជំនាន់នេះជំនាន់នេះជំនាន់អីអីអញ្ចឹងវាមានកម្មវិធីវាអញ្ចឹងមកតបកម្មੰសតេវិភជ្ជតេយល់ទេថាអញពិបាកប្រាប់ហើយពិបាកបញ្យលពូបញ្យលដល់ហ្នឹងគឺថាហែងដឹងកម្រិតព្រំរសាលោកយល់ទេហើយប្រពុតប្រាប់ថាតថាគតត្រាស់ដឹងរឿងនៅក្នុងព្រៃត្រត់ឈើកុំនិយាយប្រាប់វាទាំងអស់ហើយអញនិយាយប្រាប់ហ្នឹងកម្រិតព្រំរសាលោកយល់ទេហែងយកគិតហើយអញនឹងមានជំនួយមិនដោយហែងអញ្ចឹងទេមានជំនួយអញឃើញកងទុកនោះមានជំនួយអញជំនួយឃើញកងទុកបានអញដឹងថាហ្គេមតកាយល់ហើយគ្រាន់តែលេចឃើញកងភ្លាមអញដឹងភ្លាមអូអាហ្នឹងហ្គេមតកាហើយឡាញគិតមើលបើហែងគិតអញគិតបែកចង់បែកខួរដល់គិតទៅអញដឹងថាអូមិនវិស័យអញទេវិស័យប្រពុតអូទេហោថាអ្នកកាន់ការងារប្រទេសជាតិត្រូវគាត់អញ្ចឹងហើយចុះមើលគាត់ភ្ញាក់ហាអាកម្មងសតេវិភជ្ជតេរៀបចំមកគាត់មកអញ្ចឹងហើយហើយចុះបើគាត់ភ្ញាក់ទៅបើភ្ញាក់ទៅមានទៀតមានដំណជ្រោទៀតអត់ឲ្យខុសសៃរឿងទេយល់ហើយដោយហែងដងទឹកសមុទ្រមកផ្ដិលអញ្ចឹងណាដងសមុទ្រទឹកសមុទ្រមកផ្ដិលអាណារួមចូលមកវិញយល់ហើយហែងយកទឹកសមុទ្រហ្នឹងទៅចាក់ណាហែងទៅចាក់នៅអាមេរិកមកផ្ដិលហែងដួសពីទឹកសមុទ្រទៅហ្នឹងទៅចាក់នៅអាមេរិកហៀពីអាមេរិកទៅចូលមកវិញ
យល់ទេប៉ុន្តែវាមិនមែនមកមកដល់ស្រុកខ្មែរទេអាស្រុកខ្មែរហ្នឹងគេហែកដូចមកផ្ទិលហ្នឹងគឺអាក្បែរហ្នឹងវាមកដល់ពេលហែកយកទៅចាក់នៅអាមេរិកហ្នឹងវារុញអាមេរិកតិចតិចតិចហ្គេមតកៈបើអានេះយកទៅចាក់ស្រុងវាទៅអានោះបើអានោះយកទៅចាក់ស្រុងវាទៅក្នុងវិញយល់ទេតកៈហែកផលយល់ទេបើសិនណាជាគាត់ភ្ញាក់ទៅពីណាទៀតតួទាំងអស់មានសិទ្ធិភ្ញាក់ណាយើហ្គេមនឹងហ្គេមភ្ញាក់ហ្គេមរត់គេចរត់គេចពីតណ្ហាកម្មវារុញទៅយើងឲ្យទៅផ្លូវតណ្ហានោះហើយកម្មងសតេបញ្ញតិកុំព្យូទ័រសិតមកហើយកម្មវិធីនឹងវាសិតមកហើយកម្មវិធីនឹងគឺរឿងហ្គេមនឹងឬហ្គេមមានរឿងយល់ទេហើយតួចេះលេងទៅយល់ទេមនោសច្ចរិតមនោទុច្ចរិតទៅហើយមូកម្មទៅសោយទៅរឿងនឹងអញ្ចឹងហ្គេមនឹងអញ្ចឹងមើលអាណាភ្ញាក់ដឹងខ្លួនឯងជាស្ដាប់ធម៌យល់ដឹងខ្លួនឯងជាវិញ្ញាណមានផ្លូវអារម្មណ៍ត្រូវគិតហេតុផលបានអត់រស់រងកម្មទេបើអាណាភ្ញាក់ទេរស់រងកម្មនឹងទៅកម្មវិធីហ្គេមគេសិតមកកម្មងសតេបិភិចទេមកហើយរស់រងកម្មទៅអាណាភ្ញាក់រួចខ្លួនទៅយល់ទេប៉ិនបើរួចខ្លួនបើគាត់ភ្ញាក់ទៀតបើគាត់ភ្ញាក់វាមិនត្រូវខុសយល់ទេកាន់ការងារប្រទេសជាតិត្រូវតែគាត់អញ្ចឹងដើមអីឲ្យស្រុកហ្នឹងវាឈួតច្បល់យល់ទេគាត់នាំតរោអាអតនហានោះធ្វើប្រទេសធ្វើផ្ទះធ្វើថ្នល់ធ្វើសាលារៀនធ្វើអីស្អាតទៅយល់ទេហើយមនុស្សឃើញអីរីចម្រើនបោះឆ្នោតទៀតទៅយល់ទេតនហាយល់ទេហើយឧទាហរណ៍បើគាត់ភ្ញាក់ព្រោះតួទាំងអស់សិតតែមានសិតភ្ញាក់គ្មានណាមួយកម្មរៀបចំឲ្យហែងត្រូវតែឯងទេគឺបើហែងភ្ញាក់បានភ្ញាក់យល់ទេមិនថាកម្មមករៀបចំថាឲ្យហែងត្រូវតែភ្ញាក់អើត្រូវតែដេញចុងហោតមែនចុងឯងហែងមានសិតភ្ញាក់មកពីហែងមិនភ្ញាក់តាឲ្យតែហែងគិតដឹងខុសដឹងត្រូវគ្រប់ពេលទាំងអស់ហែងមិនដែលធ្វើអំណោទុច្ចរិតបានអីសើកម្មបានភ្ញាក់រហូតយល់ទេអញ្ចឹងបានអាស្ដាប់ធរយល់បានផ្លែអារម្មណ៍ត្រូវគិតដឹងខុសត្រូវតកាវិជានឹងមានបញ្ញាមិនចុះនរោទេភ្ញាក់រហូតយល់ទេរស់ក្នុងលោកីនឹងរស់ត្រូវកលងកម្មហើយមិនរស់រងកម្មទេរស់ត្រូវកលងកម្មយល់ទេមិនទៅនរោកើតយល់ទេវាភ្ញាក់វិញ្ញាណនឹងភ្ញាក់វិញ្ញាណបព្វជិតវិញ្ញាណដៃលក់អត់ដឹងលោកីទៅទេមិនភ្ញាក់មិនដៃលក់យល់ទេហើយដីលក់ដើរពេញអីដើរពេញសុខខ្មែរពេញអាមេរិកទេពួកដីលក់ហ្នឹងយល់ទេវិញ្ញាណវិញចុងតែវិញ្ញាណវាមិនដឹងថាខ្លួនវាមកពីណាដីលក់យល់ទេហើយគិតមើលតើបើមិនស្គាល់ខ្លួនឯងមិនស្គាល់ណាយល់ទេហ្គេមតកបើមិនស្គាល់ខ្លួនឯងមិនស្គាល់ណាវាមិនស្គាល់ខ្លួនឯងផងមិនហ៊ាននិយាយចឹងតកយល់ទេបើមិនស្គាល់ខ្លួនឯងផងទៅស្គាល់ណាគេយល់ទេតកព្រោះធម៌គូនឹងមកពីទុក្ខังលោកីនឹងកើតឡើងដោយកម្មយល់ហើយកម្មអ្នកបង្កើតលោកីហើយលោកីស្អីលោកីទាំងអស់កើតក្រោមកម្មទាំងអស់កើតក្រោមកម្មទាំងអស់លោកីតាំងពីមនុស្សតាំងពីព្រះអិនប្រព្រំទេវតាទាំងអស់លោកីនឹងកើតឡើងដោយកម្មយល់ហើយលោកីនឹងមានលក្ខណៈ3យ៉ាងអញ្ចឹងទុក្ខអនត្តាយល់ទេទី1អនត្តាហើយត្រូវឲ្យយល់អានោះ
ហើយគឺជាវិញ្ញាណអត់មានអត្តាទេវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងហើយជារបស់មួយដែលមានវិញ្ញាណទេមិនជាសត្វទេយល់ទេសត្វគឺរមអញយល់ទេធ្វើបន់ឡើងឋានសួគ៌យល់ទេសត្វមូស្លីមគឺធ្វើតាមមូស្លីមទៅយេស៊ូវធ្វើតាមយេស៊ូវទៅយើងធ្វើតាមយើងទៅសត្វអារម្មណ៍អញទាំងអស់សត្វអត្តាពាក្យវាថាអនត្តាទេប៉ុន្តែក្នុងអារម្មណ៍វាអត្តាយល់ទេទី1គឺអនត្តាទី2គឺទុក្ខังទុក្ខังប្រែមកថាមានទីបញ្ចប់របស់វាទុក្ខังអាកម្លាំងដែលចេញពីកលាបវលកលាបវលមកចេញកម្លាំងចេញកម្មប្រពុតថាគ្មានកម្លាំងឯណាស្មើនឹងកម្មទេវាខ្លាំងណាស់ក្នុងលោកនេះគ្មានអីស្មើនឹងកម្មទេស្មើនឹងកម្លាំងដែលចេញពីកលាបវលនឹងទេខ្លាំងណាស់យល់ទេប៉ុន្តែហែងនៅតែប្រើអស់យល់ទេហែងនៅតែប្រើអស់ហែងដាក់ប្រមាណឲ្យប្រើមិនអស់ហែងដាក់ប្រមាណទៅមកលៀនគីឡូមិនលៀនញូតុនមកលៀន2លៀន100លៀនមកប៉មកកោតលៀនដល់ណាក៏ហែងត្រូវប្រើអស់ដែរយល់ទេពូវាមានដែនកំណត់អញ្ចឹងហើយដែនកំណត់ធ្វើម៉េចថានោះហើយថាប្រហែល200លៀន2កោតលៀន20000លៀនអានោះចប់ទំនងដែរកំណត់ទំនងទុកខាងយល់ទេទុកខាងមានន័យថាវាមានចំណុចចាប់ដើមយល់ទេតាមមានទុកខាងមានចំណុចទីបញ្ចប់ហើយត្រូវមានចំណុចចាប់ដើមបើមិនចង់បាញ់បានទីបញ្ចប់យល់ឡាត់គូវាយល់ឡាវាត្រូវតែមានទីបញ្ចប់វាត្រូវតែមានចំណុចចាប់ដើមយល់ឡាអញ្ចឹងហែងត្រូវគិតថាស្អីដែលធွာគូទាំងឡាយបើប្របាត់នេះបាត់មកគូនោះដោយហែងល្ងងហើយគេបោកហែងចង់បាត់គេបោកត្រូវបាត់ល្ងងបាត់មកគូវានោះបាត់ហែតបានលបោថោយល់ឡាហើយបើហេតុវាមិនបាត់ទេផលក៏វាមិនបាត់ដែរហើយបើផលហើយនឹងហេតុមិនបាត់ទេហែងចង់បំបត្តិហេតុមានហែងឈួតហែងឈលលើកអីហែងឈលលើកអីហែងឈលបានឡើងខ្ពស់បានលុះត្រាតែមានកៅអីហែងឈលលើយល់ទេដល់ពេលហែងកាប់កៅអីហែងឈួតឈួតទេហែងកាប់កៅអីហ្នឹងអ្នកមានរក្សាខ្សត់អាមានមកពីអីមានមកពីអ្នកខ្សត់មានមកមិនមកមានលុយទេណាមកពីមានអ្នកខ្សត់យល់ឥឡូវមានលុយប្រមាណ100លានបើ100លានទាំងអស់គ្នាទៅឥឡូវមានទៅអ្នកមានណាអត់មានកើតទេតកយល់ទេវាអត់កើតទេអញ្ចឹងអ្នកមានព្រោះមានអ្នកខ្សត់បើមានអ្នកខ្សត់ហើយចង់បំបត្តិអ្នកខ្សត់ខុសហ่ะខុសហ่ะអារម្មណ៍ខុសហ่ะយល់ទេហើយមានណាធ្វើអឺដល់អ្នកសំមិនត្រូវយល់ទេខុសហើយខុសធွာគូយល់ទេហើយធ្វើរឿងមិនស្រួលធ្វើរឿងមិនស្រួលណាឲ្យធ្វើរឿងស្រួលហើយហែងខ្លាចគេនិយាយដើមអត់ត្រូវយល់ទេហើយធ្វើរឿងមិនស្រួលមានគេនិយាយដើមមិនត្រូវបានត្រូវយល់ទេហើយធ្វើអញ្ចឹងឲ្យគេនិយាយដើមអញ្ចឹងបានត្រូវតកយល់ទេអតកៈហ្នឹងណាវាប្រព្រឹត្តទៅកើតតកៈហ្នឹងណាលុះត្រាតែមានទុក្ខខាងហ្នឹងយល់ទេ
ទុកខាងនោះវាតកាវាជាមួយនឹងអាចាប់ដើមយល់ទេហើយយើងអញ្ចឹងក្នុងលោកីហ្នឹងគឺហែកប្រើតកាអានោះអាធំក្លាបៈវើមកមិនចេញធំយល់ទេហើយប្រកាន់លោកីមិនទាំងអស់យល់ទេចំណុចចាប់ដើមវាទាំងអស់ហើយអាបញ្ចប់វាទុកខាងនោះក្លាបៈវើនោះចេញកម្លាំងប្រមាណហើយប្រើទៅទាំងអស់យល់ទេទុកខាងវាមានលុត្រាតែមានចំណុចចាប់ដើមយល់ទេបើអត់មានចំណុចចាប់ដើមទុកខាងមិនកើតហើយគិតទៅបញ្ចប់មិនកើតវាទាល់តែមានចំណុចចាប់ដើមមិនមានបញ្ចប់យល់ទេតែមានចំណុចចាប់ដើមហើយមានបញ្ចប់អត់បញ្ចប់មិនកើតបើអត់មានបញ្ចប់ទេមិនមានចំណុចចាប់ដើមយល់ទេហើយរស់នៅក្នុងជីវិតរាល់ថ្ងៃហើយថាចំណុចចាប់ដើមចំណុចចាប់ដើមវាទាល់តែមានបញ្ចប់អានេះយល់ទេបានជាវាមានចំណុចចាប់ដើមកើតអញ្ចឹងអាកម្មគឺទុកខាងអញ្ចឹងអាលោកីនេះអាលោកីនេះក៏វាទាំងអស់វាមានចំណុចចាប់ដើមដល់ពេលអញ្ចឹងវាគូវានឹងគឺថាអាទូទូឡាត់ឡោទាំងអស់គឺសត្វតែមានគូវាអញ្ចឹងយល់ទេបើហែងធ្វើអញ្ចឹងហែងខ្លាចគេនិយាយដើមមិនត្រូវទេហែងធ្វើអញ្ចឹងគេនិយាយដើមមិនត្រូវយល់ទេហែងតែខ្លាចគេនិយាយដើមមិនបើហែងធ្វើអក្រក់អញ្ចឹងយល់ទេហែងឲ្យគេនិយាយដើមមិនត្រូវហែងធ្វើខ្វះហើយចុះបើខ្ញុំមិនធ្វើគ្រាប់ហើយបើហែងមិនធ្វើគ្រាប់ហ្នឹងមានដើមមកគេនិយាយមិនយល់ទេអត់មានដើមមកគេនិយាយទេអាអ្នកនិយាយខុសវិញយល់ទេអានោះបានខុសយល់ទេគិតតកហែងចេះគិតតកបានរស់ក្នុងលោកីកើតយល់ទេតកយល់ទេអញប្រាប់យូរហើយតើអញថាប្រជាពលរដ្ឋល្ងងអញ្ចឹងទៅវៃអ្នកល្ងងមិនកាន់ទេបច្ចុប្បន្នរត់នៅងងអ្នកងងដល់បោកហ្នឹងយល់ទេហើយអត់ចេះគិតតកមកពីអ្នកងងមកក្រក់មកពីអ្នកងងក្រក់អញថាអត់ទេមកពីបច្ចុប្បន្នរត់ងងយល់ទេហើយឃើញអញចេះតកដែរមកពីគាត់អត់ចេះតកហ្នឹងហើយបានងងហ្នឹងហើយអកតញ្ញូហ្នឹងហើយរងទុកក្នុងវិវត្តសង្សារនោះរងទុកតាំងពីឥឡូវបើបោះឆ្នោតទៅអញមើលថែយល់ទេពួកងងហ្នឹងហើយយល់ទេអញប្រាប់ថាចង់បោះឆ្នោតរើសអ្នកដឹកនាំដែលមើលថែហើយបានទាល់តែអ្នកដឹកនាំដែលឈ្នះខ្លួនឯងអនត្តាយល់ទេអនត្តាដឹងថាខ្លួនឯងជាមានរើអ្នកដឹកនាំដែលមើលថែទាល់តែរៀកដឹកនាំនោះឈ្នះខ្លួនឯងហើយមិនរើអាអ្នកឈ្នះខ្លួនឯងហើយរើអាអ្នកឈ្នះគេអាណាខ្លាំងជាងគេមកសុខខ្មែរអើហើយរើអាហ្នឹងទៅហើយបានទទួលត្រាយអញថាអញ្ចឹងតាំងពីនោះយល់ហើយហើយអតិកតកដល់ពេលអតិកតកគេឲ្យបោះឆ្នោតងាប់យល់ហើយងាប់តឡើយហើយងាប់ក្នុងវិវត្តសង្សារទៀតមកពីអីអកតញ្ញូនោះចេះគិតហេតុផលនោះមិនចេះគិតហេតុផលតកហ្នឹងយល់ហើយអណាចេះគិតហេតុផលតកហ្នឹងគឺថាអាហ្នឹងឲ្យបញ្ញានោះហើយហេតុផលតកឯណាទៅហ៊ានមហាសិលឲ្យបានមហាវិទ្យាល័យថៃមិនហ៊ានបានអត្តាវាគិតតកមិនកើតគិតតកបានបើអនត្តាយល់ទេហេតុផលបានយល់ទេទោះបីវាគិតហេតុផលបានណាដោយកវាន់ថោណានិយាយហេតុផលបានប៉ុន្តែអត់មានអារម្មណ៍យល់យល់ទេអញ្ចឹងប្រើតែក្បាលយល់ពីតឹងខំទប់អារម្មណ៍មិនចង់ផងយល់ទេហែងមើលឥឡូវវាគុកវានិយាយមើលគឺស្អីទាំងអស់គឺនិយាយតែរឿងកាយហ្នឹង
ដោយវានិយាយថាអញថាប្រាប់ហើយតាំងពីយូរនោះវាថាលោកខំវាសនាបានសម្ដែងថាមានអឺលោកខំវាសនាសម្ដែងខាសោកស្ដាយយ៉ាងខ្លាំងហេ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 អញអត់មានសម្ដែងទេអញមែនទេអញប្រាប់ហើយតាំងពីនៅ LP នោះអញថាគណៈបាអញកណិតំណាងរាជគណៈបាសំស៊ីសួរអញដល់ពេលហើយទៅគេយកទៅខមមិនគេយកទៅកសែតគេថាខំលោកខំវាសនាបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងហេអត់ទេអញមិនសម្ដែងទេហោះថ្ងៃគេនិយាយពីហ្នឹងសម្ដែងយល់ទេអូខ្ញុំទៅតែបងនោះបងស្រីនោះទៅតែអីនោះខ្ញុំទៅរកលើកទឹកចិត្តគាត់ប្រឹងរឹងមាំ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 មិនខ្ញុំរឹងមាំផងយើងទៅរឹងមាំទាំងទឹកស៊ូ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 ឡើងឈួតទេអីបើចិត្តវាអត់យើងលើកទឹកចិត្តហ្នឹងយើងលើកទឹកចិត្តគឺយើងអត់ហួយបងនោះគាត់ខ្ញុំទៅលើកទឹកចិត្តគាត់និយាយអញ្ចឹងមិនអញ្ចឹងលើកទឹកចិត្តហ្នឹងយើងទៅនិយាយហ្មងយើងទៅនិយាយឲ្យគាត់ឲ្យគាត់គិតថាបងអើយធម្មតាទេវាដូចតែគ្នាទេបងគ្រប់តែរុកទេអាជីវិតកើតមកវាតែងតែអញ្ចឹងទៅសពគ្រប់ទៅបងអើយយើងនៅមានកូនយើងនៅមានអីវាត្រូវតស៊ូអញ្ចឹងហើយបងវាលើកទឹកចិត្តអាហ្នឹងហើយដល់ពេលយើងត្រូវស៊ូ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 អូយស៊ូស៊ូស៊ូមេត្រូវស៊ូឡើងស៊ូឡើងអញឈួតដោយគូសុភមក៏ថាបើវិបាកចិត្តយើងត្រូវញឹកញឹកមែនទេវាតើតាយើងសុខចិត្តតែបានតែញឹមដល់ពេលញឹមហើយបានសុខចិត្តមិនកើតខោហើយខោតកយល់ទេហើយស្ដាប់មើលគេនិយាយប្រជាឡោតប្រជាឡោតហើយនិយាយមកអញថាប្រជាប្រជាដែលអញថាមិនត្រូវនោះប្រជាឡោតហើយអញនឹងនិយាយថាមិនអីក្នុងអារម្មណ៍យល់បងអញគឺថាឲ្យតែអញនិយាយថាខោហ្នឹងគឺវាខោអាប្រជានោះធ្វើអញ្ចឹងមិនត្រូវខោហើយយើងចង់ធ្វើមិនឲ្យប្រទេសយើងល្បីគេក៏ចង់ធ្វើមិនឲ្យប្រទេសគេល្បីដែរហើយដល់ពេលទៅមកអញ្ចឹងដាំត្រូវទេវាអត់មានល្បីទាំងអស់គ្នារួចទេមានមួយល្បីមួយគេមិនព្រមយល់ទេគេមិនព្រមគេចាញ់យើងគេប្រឹងវិញល្បែងហ្នឹងល្បែងដាក់ត្រូវដូចចេះស្បែកជើងមកគូចេះពាក់អញ្ចឹងហើយវាដាក់ចេះដាក់វាមិនត្រូវដាក់តំម៉ែឲ្យតំងាប់ដាក់វាមិនត្រូវយល់ទេចង់ឈ្នះគ្នាដាក់វាមិនត្រូវអារម្មណ៍ហ្នឹងដាក់វាមិនត្រូវអារម្មណ៍នំកំណត់មិនធ្វើអញ្ចឹងអញចេះគិតហេតុផលដាក់អញ្ចឹងដាក់ត្រូវទេធ្វើប្រទេសយើងខ្លាំងជាងគេមិនយល់ទេឲ្យល្បីជាងគេមិនអូអត់ទេអញមិនចូលរួមទេចូលរួមអានោះគឺអនុរោយល់ទេហើយចេះគិតតកយល់ទេអនត្តាគឺអត់មានសត្វទេគឺវិញ្ញាណទាំងអស់បើវិញ្ញាណទាំងអស់ដូចជីងអញ្ចឹងណាអញ្ចឹងថ្លឹងរបស់មួយនេះ1គីឡូអាណាក៏ថ្លឹង1គីឡូដែរទឹកថេចំពោះរឿងមួយហ្នឹងវាដូចតែគ្នាយល់ទេព្រោះហែងជាវិញ្ញាណអញក៏ជាវិញ្ញាណហ៊ីមនុស្សយើងមានកំណត់ផ្សេងគ្នាអូទើបស្អីអាមេរិកកាំងនេះក្នុងឡប់ទៀតយល់ទេទើបស្អីអត្តានោះយល់ទេអាមេរិកកាំងសាអត្តាទាំងហើយបើយើងដឹងថាវាអត្តាហើយបើកសាលារៀនបើកធ្វើអីថាធ្វើអីក៏ដោយខុសទាំងអស់យល់ទេព្រោះអត្តាហើយមើលដូចចិនឬអីសំងៃអញថាបើគិតថាធៀបណាក
ក៏វាត្រូវអត់ជីកអីយ៉ាងនោះដែរមកគិតជាធាតដោយអារ៉ាប់អីហ្នឹងវាជីកប្រេងកាតយ៉ាងនោះមកគិតជាធាតបើហោងហើយបើបីបំប្រេងកាតយ៉ាងនោះបំហ្គាសយ៉ាងនោះយល់ហើយបើហោងហើយមិនគិតថាកំឡុងធាតទេគិតថាធាតចុះកំឡុងធាតរបស់ហោងជាក្នុងទៀតហើយមើលឃើញកំឡុងធាតថាជាធាតហើយហើយឃើញជាធាតចុះហើយបំយកមកតាមពិតកំឡុងធាតទេវាមានកំឡុងសុទ្ធនៅត្រើពីក្រមហ្នឹងយល់ហើយកលាប៉ហ្នឹងដល់ពេលប្លឹកហូលតេងទាញទៅវិញរៀបចំផែនដីថ្មីទាញទៅអស់វិញចូលកន្លែងដើមវិញអានោះឯងមើលឃើញហ៎អត់មានធ្វើអីបានតិចសោះហើយជោគពីក្នុងដីមកយកមកស្គរសាងផ្ទះហ៎យល់ទេធ្វើផ្ទះថ្មធ្វើអីលេងប្លុកឡយល់ទេជីសតឡានសអីទំនើបលោណាស់ភ្លើងពណ៌ភ្លើងអីទឹកលិចត្រឹបលីងចឹងងល់ត្រង់ចឹងអត្តាយល់ទេហើយបើចិនលេងចង់លេងសតចង់លេងតែភ្លើងហ្គាមភ្លើងជុំថ្មជុំអីនឹងក្នុងដីហ៎ឯងស៊ីអានោះសុកអញស៊ីតែភ្លីផ្លែជែកទេហុយស៊ីស្រូវស៊ីអង្គទេស្រុកភូកត្រាប់ដល់ពេលសកវាសកអារ៉ាប់អីស៊ីព្រេងកាតហើយអាចជីកយកព្រេងកាតយកហ្គាសមកមកលាយក្តៅណាយល់ហ៎ដល់ពេលឥឡូវចូលក្នុងដីវិញណាចូលក្នុងដីកំឡុងធាតចូលក្នុងដីកំឡុងធាតភ្លើងមុនគេវិលចេញក្លាប់មកភ្លើងមុនគេភ្លើងមានហ្គាសមានព្រេងកាតហើយភ្លើងមុនគេហើយភ្លើងហើយដីហើយដីហើយទឹកទឹកហើយបានខ្យល់យល់ហ៎ងាយទៅមើលភ្លើងចូលកន្លែងដើមវិញហើយដល់ខែភាសាមកជិះមើលចាំអង្គុយស្ដាប់ធម៌យល់ងូតទឹកស្អាតហ៎កូនបានសបុតសមាសតិអីអង្គុយចាំមើលទឹកយល់ហ៎ថាចាំមើលទៅសัตว์វាលេងអាហ្នឹងវាលេងភ្លើងវាត្រូវតែជួបបញ្ហាហ្នឹងយល់ហ៎កម្មੰងសតេវិផច្ចតេមានតែនគរកណ្ដាលទេដែលគិតរួចស្ដាប់ធម៌យល់អ្នកមានបុណ្យក៏កើតនឹងចាំមើលព្រះសាមិត្រីកើតនឹងយល់ហ៎ក្លាប់បិលមកឥឡូវសុកខ្មែរកដាលហើយលែងឌីហើយយល់ទេដល់ពេលសុកខ្មែរកដាលគឺថាព្រះសាអាមិត្រីកើតនឹងយល់ទេព្រះសាអាមិត្រីកើតនឹងដល់ពេលអញ្ចឹងកម្មੰងសតេវិភញ្ញតេមករៀបចំសត្វហ្នឹងគឺថាដូចនេះលួចអញ្ចឹងកម្មវិធីហ្គេមគេហ្នឹងសត្វដាក់ក្នុងកុំព្យូទ័រហើយគេសរសេររឿងសរសេរអីរួចហើយគេបវលចុចកុំព្យូទ័រប៉ាំងចាញ់រឿងប្រចាំងមករហូតហើយកម្មੰងសតេវិភញ្ញតេសត្វតែដេកទៅដេកតណ្ហាហ្នឹងដល់យល់ដល់ហានាបានស្ដាប់ធោះយល់ភញយល់រួត្រូវកលងកម្មអត់រួរងកម្មទេយល់គឺឲ្យចង់រួនៅរងកម្មហ្នឹងទៅនៅជុំវិញចការរងឯងអញមើលទៅអណិតកូនគេកូនយើងឯងអត់ដឹងខំត្រូវទៅយាមចការគេចុងយល់ចង់អញយូយូចង់សោចទេអញមើលសភើញដឹងគឺថាពេលអ្នកមានបុណ្យមកកើតនឹងគឺថាអ្នកមានអំណាចនឹងពងអត់ចង្ហាន់អ្នកមានបុណ្យត្រូវគឺចឹងអញថាអូដល់វេននឹងហើយអញចឹងនិយាយដល់ពេលបើសត្វណាវាភ្ញាក់ដឹងខុសដឹងត្រូវវាអត់ជាប់កម្មទេវាអត់កម្មមាំងសត្វទេផច្ចទេទេកម្មវារៀបចំចុងហើយគេសិតក្នុងកុំព្យូទ័រលេងរឿងមកវាចេញចុងហើយប៉ុន្តែបើហែកភ្ញាក់ដឹងខុសដឹងត្រូវស្ដាប់ធម៌យល់សាប់ខមិសាទៅយល់ហើយយល់ហើយយល់ហើយអត់ធ្វើងាកពីកម្មរៀបចំនោះរួចខ្លួនមួយបើមិនស្ដាប់ធម៌យល់ទេអត់ចេះគិតដឹងខុសអត់ដឹងត្រូវរស់រើមកម្មកម្មੰងសតេវិផច្ចតេទៅតាមពិតវា
កវិជានឹងវាល្អល្អណាស់ហើយបបាក់និយាយណាស់បើហែងមួយភ្នាក់មានអាណាមួយចូលទៀតអញ្ចឹងអាណាមួយចូលទៀតនោះអញឃើញឋាននោះទៅចូលបើអានេះប្រកិលតែនេះអានេះត្មោងចេះចេះអញគិតឡើងឈឺក្បាលដល់ពេលអញ្ចឹងអញនឹងថាអូវិស័យប្រពុតហើយមិនវិស័យអញទេអញឃើញឋាននោះអញមើលទៅតកាអង្កលនេះគាត់អញមានអារម្មណ៍ថាបើហូចអាគ្រាប់នេះទៅកាន់ណាអានោះអង្កលមកអានេះចុះអញចាំអត់អស់ថាវាធំពេកលោកកៃវាធំមកដល់ពេលថាវាធំអញ្ចឹងអានេះផ្កលនេះអានេះផ្កលនោះអូយញ៉ៃញ៉ៃអាឈឺក្បាលតកាយល់ទេបើសិនណាជាអ្នកដឹកនាំភ្ញាក់អាណាមកទៀតវីដេអូមកដូមកដូមកហែងជោគទឹកមកផ្សិលត្រឹងចេញទៅទឹកណាចូលមកទៀតតកៈវាវល់ចុះវល់ឡើងអញ្ចឹងគឺថាសត្វទាំងអស់មិនបាច់គិតទេរឿងតកៈមិនច្រើនមិនបាច់គិតទេដឹងតែរត់ទៅហែងរត់គ្រប់គ្នាទៅភ្ញាក់គ្រប់គ្នាទៅព្រោះហ្គេមគេលេងអញ្ចឹងហ្គេមលេងភ្ញាក់វល់មកសត្វហ្នឹងគឺថាហែងដូចដាក់ថាអញ្ចឹងណាថាធំហ៎ហើយបវល់មកពឹបតែមិនខ្ទាតទៅក្រៅដល់ពេលសត្វវាភ្ញាក់វាស្ទុះមកវិញតោងអត់របូតយល់ទេសត្វនឹងវាសុបាយឈុលទៅហ៎យល់ទេសុបាយតណ្ហាដូចប្រទេសចិនហ្នឹងអានឹងពលតណ្ហានោះបើហែងជីកដីជីករ៉ែជីកអីយ៉ាងនោះយកមកធ្វើផ្ទះធំៗឥឡូវលិចទឹកគេថាស្រុតប្រហែលមីលីម៉ែត្រដែរ 45% យូនក៏សត់ដែរនៅខ្មែរទេឯងចាំមើលទៅថាកូនហើយកូនស៊ីបាយហើយងូតទឹកឲ្យស្អាតហើយទិញសម្បត្តិសមាធិបានហើយបានហើយអាបានហើយមើលចាំមើលទៅវិជ័យអញចិត្ត2ឆ្នាំហើយជាអញជាឆ្អែតហើយអាប្រំឈួតអាប្រំមិនណាស់ថាទឹកលិចអាពេលនោះឈួតទេអីទេឥឡូវវិជ័យអញដល់ចប់ហើយឥឡូវនៅសល់តែមែនតែនមកដល់ហើយយល់ទេអាជ័យអញសម័យកាលជ័យអញជាចប់ហើយយល់ទេអញឲ្យវិជ័យឆ្អែតទៅនោះជាចិត្ត2ឆ្នាំហើយឥឡូវសម័យលិចទឹកមកដល់ហើយចាំមើលតើដល់ខែភាសាមកហើយអត់មានហួរខែភាសាទេអត់មានហួរទេអញថាពិសាបូជានឹងប៉ុន្តែឧទាហរណ៍កម្មងសតេវិភច្ចទេណាកម្មរៀបចំនិយមកាលណាអញមិនដឹងទេសួរទាំងអស់ធ្វើឲ្យអស់លទ្ធភាពដោយមនោសុចរិតទៅទុកឲ្យកម្មរៀបចំទៅអញក៏អញ្ចឹងដែរគឺឈាននឹងគឺថាដល់ថ្ងៃនោះមិនបានអញចង់បានមិនបានទេយល់ទេប៉ុន្តែអញគិតមើលទៅវេទនាលើកាយអញដឹងថាមិនហួសពីភាសាចាំនឹងទេកូនឯងគួរចាំមើលទៅព្រៀបឲ្យស្អាតហើយហើយកាប់ពីមុនអញហៅថាទឹកលេចលោករត់តណាត់រត់តណៃមកមិនទាន់បានយកអីម្ដងយកអស់ណាកាប់មុននោះរត់មកដល់នោះសត់តពួកអាខូចខូចឲ្យពេញចកាអញធ្វើទៀះឲ្យកូនអញនៅវាមកនៅមុនកូនអញដល់ឥឡូវវារត់ទៅអស់ហើយកូនអញមកមកយល់កម្មសតេវិភច្ចទេតោះបានណា